ពេលពូនិយាយថារស់ជាមនុស្សត្រូវរស់នៅឲ្យដឹងខុសដឹងត្រូវក្មួយគិតម៉េចក្មួយមានអារម្មណ៍យល់ថាម៉េចថាពូចង់និយាយពីអីគឺកុំលួចគេកុំប្លន់គេកុំបន្លំគេកុំអីអញ្ចឹងកុំខូចកុំអីអញ្ចឹងដឹងខុសដឹងត្រូវអញ្ចឹងក្នុងអារម្មណ៍យល់របស់ពួកមនុស្សគឺអញ្ចឹងក្មួយឧទាហរណ៍តាកាស្យូកាស្យូមួយឧបមាថាកាស្យូនឹងមានវិញ្ញាណហើយក្មួយប្រាប់កាស្យូនឹងវាបោកលេខចិត្តខុសដកលេខចិត្តខុសគុណលេខចិត្តខុសហើយក្មួយប្រាប់ថាមើកាស្យូរស់នៅឲ្យត្រឹមត្រូវបន្តិចមើពាក្យថាត្រឹមត្រូវក្មួយប្រាប់ទៅកាស្យូនឹងតែក្នុងអារម្មណ៍យល់របស់ក្មួយគិតថាម៉េចមនុស្សក៏អញ្ចឹងដែរមនុស្សគឺជារបស់មួយដែលមានវិញ្ញាណវាដូចជាកាស្យូប៉ុន្តែកាស្យូមនុស្សនឹងគឺកាស្យូនឹងមានវិញ្ញាណគ្រាន់តែប៉ុណ្្នឹងតើត្រូវរស់នៅដឹងខុសដឹងត្រូវដឹងថាខ្លួនឯងជាស្អីដឹងថាខ្លួនឯងជាវិញ្ញាណត្រូវរស់នៅដឹងខុសដឹងត្រូវរស់នៅឲ្យដឹងខុសដឹងត្រូវដឹងថាខ្លួនឯងជាស្អីយល់នៅមិនកុំលួចគេកុំប្លន់គេកុំអីគេនោះមិនចង់ទេរស់នៅឲ្យដឹងខុសដឹងត្រូវហើយបើមិនដឹងតែខ្លួនឯងជាស្អីផងដឹងខុសដឹងត្រូវក៏ដែរត្រឡប់ត្រឡាន់វិញវាន់អត់ដឹងខ្យល់អីក្មួយឃើញក្មួយឮពូនិយាយជារបស់មួយដែលមានវិញ្ញាណក្នុងអារម្មណ៍យល់របស់ក្មួយគិតថាម៉េចវាគ្រាន់តែជារបស់មួយដែលមានវិញ្ញាណគិតឲ្យត្រូវណាគិតឲ្យត្រូវហើយឲ្យដឹងជាអារម្មណ៍ទៀតឲ្យដឹងជាអារម្មណ៍ត្រូវគិតឲ្យតិចអត់មានចេញជាអារម្មណ៍ណាអត់មានអារម្មណ៍យល់ឬអត់យល់ជាអារម្មណ៍យល់ថាមនុស្សនឹងគឺជារបស់មួយដែលមានវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណយល់ណាអញ្ចឹងចឹងដឹងខុសដឹងត្រូវយល់ហើយមនុស្សត្រូវដឹងថាខ្លួនឯងជាវិញ្ញាណអាហ្នឹងដឹងខុសដឹងត្រូវដឹងថាវិញ្ញាណដឹងគឺវិញ្ញាណគិតយល់ដល់ទៅនោះដឹងទៀតដឹងថាខួរគឺជាទ្វារគឺជាភ្នែករបស់មនុស្សរបស់វិញ្ញាណដឹងត្រូវទៀតយល់ទេដឹងថាស្លាប់ធរហ្នឹងវាបានប្រយោជន៍ទៅខ្លួនឯងនោះក្នុងជីវិតរស់នៅប្រចាំថ្ងៃហ្នឹងគ្មានស្អីសំខាន់ជាងការបានស្លាប់ធរហើយយល់ទេហើយដឹងខុសដឹងត្រូវហ្នឹងយល់ទេដឹងខុសដឹងត្រូវសំខាន់មុនគេបំផុតគឺញែកឲ្យបានខ្លួនឯងជាស្អីសបកជាស្អីញែកមិនដំបងគេញែកឲ្យបានឲ្យក្នុងអារម្មណ៍យល់របស់ខ្លួននោះវាចេញអារម្មណ៍យល់ថាអាខ្លួនហ្នឹងខ្លួនយើងហ្នឹងទាំងសបកទាំងវិញ្ញាណហ្នឹងគឺហៅថារបស់មួយដែលមានវិញ្ញាណហៅថារបស់មួយដែលមានវិញ្ញាណមនុស្សអនត្តា
គឺជារបស់មួយដែលមានវិញ្ញាណឥឡូវក្មួយមានរបស់មួយដែលអត់វិញ្ញាណច្រើនមិនមែនមួយទេក្មួយមានរបស់ដែលអត់វិញ្ញាណច្រើនមានតុកមានទូមានកៅអីមានចានមានឆ្នាំងរបស់ដែលអត់វិញ្ញាណច្រើនហើយក្មួយគិតមើលរបស់ណាដែលមានតម្លៃគួរទុកយល់ឆ្នាំងគួរទុកណាំបាយស៊ីអូឆ្នាំនោះក៏បែកហើយកបាក់កបាក់កពុកហើយកវត្តចោលទៅយល់ហើយអាស្បែកជើងនោះល្អទុកពាក់ទៀតហើយស្បែកជើងនោះអឺពាក់កុំកើតតែកវត្តចោលទៅអាស្បែកជើងនោះមានតម្លៃបន្តិចអាស្បែកជើងមួយទៀតនោះមានតម្លៃច្រើនជាងអាស្បែកជើងនឹងបន្តិចមានម៉ូតូម៉ូតូនោះនៅទុកជិះបានមួយឯងគិតអញ្ចឹងក្មួយឯងគិតលើរបស់របរដែលអត់វិញ្ញាណក្មួយឯងគិតឲ្យវិញ្ញាណក្មួយឯងគិតឲ្យយល់ហើយដល់ពេលក្មួយឯងគិតឲ្យអញ្ចឹងនិយាយពីស្មើអារបស់ហ្នឹងវាអត់វិញ្ញាណគិតហ្នឹងវាយល់ហើយដល់ពេលអញ្ចឹងក្មួយឯងគិតទៅស្មើយកក្មួយមួយទៀតមកគិតទៀតដូចគ្នាឃើញតែរបស់នេះមានតម្លៃរបស់នោះអត់តម្លៃរបស់នោះអីអីឃើញអញ្ចឹងយកវិញ្ញាណទៅដាក់ក្នុងរបស់ហ្នឹងផ្លឹបអាស្បែកជើងកញ្ចាស់ហ្នឹងមានតម្លៃជាងគេវិញ្ញាណដឹងត្រូវហ៎វិញ្ញាណដឹងក្នុងស្បែកជើងកញ្ចាស់ហ្នឹងត្រូវហ៎ដឹងអត់ត្រូវទេអានោះហើយរស់នៅមិនដឹងខុសមិនដឹងត្រូវហ៎ហ្គេមនេះជាហ្គេមដឹងត្រូវរបស់វិញ្ញាណណាអត់មានលៀងបានទេណាខ្លួនឯងអត់មានតម្លៃត្រូវដឹងថាខ្លួនឯងអត់មានតម្លៃកើតមកអំពលຕົកគេហ្នឹងអត់មានអារម្មណ៍ថាខ្លួននឹងវាអត់តម្លៃអំពលຕົកតគេអត់តម្លៃយល់ទេត្រង់នោះហើយដែលម៉ែខ្ញុំមានគាត់មានអារម្មណ៍ថាកូនណាបើរស់នៅមិនបានជាទីពឹងរបស់គេដូចគ្មានដឹងថារស់ធ្វើអីយល់ទេអើយតែមានអារម្មណ៍មិនត្រូវអំពីខ្លួនឯងមានអារម្មណ៍ថាខ្លួនឯងជាសត្វមិនមែនជារបស់មួយដែលមានវិញ្ញាណវិញ្ញាណមិនមែនសត្វទេអើយតែមានខ្លួនមានអារម្មណ៍ថាខ្លួនឯងជាសត្វតើតំងរួដើម្បីតែខ្លួនឯងវិញ្ញាណដឹងខុសវិញ្ញាណដឹងវង្វេងវិញ្ញាណវង្វេងវង្វេងប្របាក់ឲ្យក្មួយឯងគាត់សម្គាល់ទៀតថាវិញ្ញាណល្វើល្វាយយល់ហើយវិញ្ញាណវាល្វើល្វាយល្វាល្វើល្វាយទៅធ្វើអីខ្លះល្វើល្វាយទៅហោស៊ីហោស៊ីយកមកឲ្យពីណាយកមកឲ្យខ្លួនខ្លួននឹងពីណាគេអត់ដឹងសបកហ្នឹងហាខ្លួនឯងសបកហ្នឹងមែនទេខ្លួនឯងគឺជាវិញ្ញាណវាអត់ដឹងដល់អត់ដឹងចុងទៅល្វើល្វាយទៅហោស៊ីតោះស៊ីទៅបញ្ជូនកូនទៅហ៊ាននៅដល់អាមេរិកទៅធ្វើអីនោះព្យាយាមសមាវិយមៈអត់ទេយកមកឲ្យពីណាព្យាយាមនោះយកមកឲ្យអញយកមកឲ្យកូនអញរៀនឲ្យចេះហើយកូនអញស្អីគេលវើលវាយវិញអញ្ចឹងដល់ចង់ដល់ពេលដោពលមកចង់រស់ផងហាជីពេអែមវិញដែររកប្រាប់ទឹះប្រាប់តំបន់អីមិនឃើញទេវិញដែរ
ដល់ពេលនិយាយតាឯងហ្នឹងវិញទៅបានលិចលងទឹកងាប់នោះមិនងាប់ដោយសារលងទឹកទេងាប់ដោយសារវិញយល់ហើយទឹកលិចលោកហ្នឹងមិនមែនមកពីទឹកមកលិចលោកទេមកពីដូប៉ូលយល់ហើយទឹកហ្នឹងប៉ុណ្ណឹងងាប់អីវាមិនងាប់ទេយល់ហើយទឹកប៉ុណ្ណឹងវាមិនងាប់ទេទឹកឡើងលើហ្នឹងក៏វាមិនងាប់ដែរលិចពេញលិចអីក៏វាមិនងាប់ដែរជីទូកទៅយល់ហើយប៉ុន្តែវាក្លាប់ចាក់វីដេអូប៉ូលអាក្រមទៅលើលើទៅក្រមចាំមើលណាជុកកម្មវិជ្ជាវិទ្យានោះថាគ្មានសល់មួយទេអលីងហេតអត់មានទៅជ្រកទៅពួនតណារួយទេអត់ទេព្រោះតែវាវង្វេងហ្នឹងយល់ហើយវាវង្វេងហ្នឹងតើវានឹកឃើញថាទឹកលិចលោកហ្នឹងគឺថាទឹកឡើងមកលិចលោកហ្នឹងទឹកឡើងមកលិចលោកអត់ទេអត់ងាប់ទេលិចកំពុងធំទៀតក៏ងាប់ដែរមនុស្សចេះរោកន្លែងណារស់ទៅណាឡើងទីខ្ពស់ទៅរកកណោតរកកប៉ាល់ទាំងទៅមិនចង់ទេមិនទឹកឡើងចង់ទេប៉ុន្តែគ្រាន់តែដូប៉ូលនោះគឺសម័យកាលអាទឹកឡើងមកហ្នឹងយល់ទេទឹកធំឡើងមកគឺដូប៉ូលហើយយល់ទេដូប៉ូលដូប៉ូលតែងាប់ហ៎វាងាប់នឹងវិញហ្នឹង GPS វិញហ៎ហើយ GPS វាប្រាប់ទិសប្រាប់កលែងប្រាប់តំបន់ប្រាប់ទីតាំងថាក្នុងលោកនេះវាអត់មានធាតទេអ្វីដែលហែងមើលដឹងតាមទ្វាដឹងតាមភ្នែកនោះឯងឃើញ GPS ឃើញធាតដែរប៉ុន្តែវាអត់មានធាតទេវាជាខ្សែកម្លាំងដែរនោះហើយខ្សែកម្លាំងនោះគេធ្វើ GPS ហើយ GPS វិញប៉ុណ្ណឹងចំមចុះចុះតមមខ្សែអារម្មណ៍ទីនោះវិញបណ្ណាទៅយល់ហើយវាវិញឥឡូវហើយនោះក្មួយឯងគិតមើលវាវិញឥឡូវហ្នឹងវាវិញតែកាយជីវីហើយវាតរោស៊ីយកមកឲ្យកាយនោះយករោ100លាន20លាន30លានហើយវាមិនឈប់រោឃើញវាវិញហ៎វាលវើលវាយជីវិតនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ហើយមិនអត្តាទេមិនសត្វមិនតែនទេយល់ហើយធំជាងគេបំផុតហ្នឹងគឺវិញ្ញាណក្នុងអារម្មណ៍យល់របស់វាអត់បានថាវាជាស្អីឈ្មោះ2 2អ្ហឈ្មោះនឹង2អ្ហពាក្យ2ຕົកមួយក្អីមួយហើយអត្តភាពវាតែមួយនេះយល់ទេអត្តភាពវាតែមួយហើយឈ្មោះវាហៅ2ខ្ញុំផងសបកផងខ្ញុំពីណាគេមកចូលមកសបកហ្នឹងហើយសបកពីណាគេសបកចូលមកសបកទៀតឃើញវាវិញហ៎វាញែកអត់បានវាញែកអត់ឃើញ2ហ៎យល់ហើយអាចឃើញសបកនឹងផ្សេងមិនខ្ញុំទេយល់ហើយដល់ពេលវាញែកបានអញ្ចឹងវាគិតបានហេតុផលហើយហ្គេមលេងហ្គេមគិតហេតុផលរបស់វិញ្ញាណប៉ុន្តែវិញ្ញាណដឹងជាអារម្មណ៍យល់ហើយ
រាល់ថ្ងៃហ្នឹងគឺថាវានៅវិញវិញអាហ្នឹងខ្ញុំមានអារម្មណ៍ខ្ញុំមកពីណាគេខ្ញុំមានអារម្មណ៍អញ្ចឹងអារម្មណ៍ហ្នឹងមិនខ្ញុំទេមែនទេខ្ញុំហ្នឹងគឺអារម្មណ៍ហ្នឹងហើយយល់ទេបើយើងយល់ធัวហើយយើងអត់វិញទេទោះបីយើងនិយាយថាខ្ញុំមានអារម្មណ៍ក៏នៅតែយើងដឹងថាយើងគឺជាវិញ្ញាណទាំងពីរនោះជាវិញ្ញាណមកទាំងអាខ្ញុំនោះទាំងអារម្មណ៍នោះយល់ទេហើយបើអារម្មណ៍នោះវាលវើលវាយប៉ុណ្ណឹងមួយឯងគិតមើលហើយអានោះអារម្មណ៍នោះខ្ញុំហ่ะលវើលវាយមួយថ្ងៃមួយថ្ងៃគិតនេះគិតនោះគិតនេះគិតនោះនេះយល់ទេអញ្ចឹងបានខ្ញុំនិយាយថារស់ជាមនុស្សត្រូវដឹងខុសដឹងត្រូវដឹងខុសដឹងត្រូវនោះហើយដឹងហើយយល់ថាម៉េចហើយយល់ថាកុំលួចរបស់គេកុំយកប្តីគេកុំអីអីអញ្ចឹងហ្នឹងមែនទេដឹងខុសដឹងត្រូវនឹងថាត្រូវដឹងថាខ្លួនឯងជាស្អីយកប្រមាណមិនសមទៅរៀនអីបានត្រូវយល់ហើយដឹងខុសដឹងត្រូវហើយជាកាស្យូបើគេនិយាយទៅកាន់ណាឯងគេនិយាយថាម៉េចកាស្យូត្រូវគិតឲ្យដឹងខុសដឹងត្រូវមើល2 3 7ឲ្យដឹងថា4កុំចេញ5ចេញ6ចេញ7អីចឹងយល់ហើយខ្លួនឯងជារបស់មួយដែលមានវិញ្ញាណរបស់គឺសបកវិញ្ញាណគឺយើងយល់ហើយញែកក្នុងអារម្មណ៍យល់ឲ្យបានសកាយតធៈនឹងឲ្យបាត់សកាយតធៈនឹងយល់ហើយឲ្យលែងមានអារម្មណ៍យល់ថាកាយនឹងជាយើងសកាយតធៈយល់លែងមានអារម្មណ៍យល់ថាកាយជាយើងឲ្យចេញពីមកឲ្យចេញអត្តភាពវាពីមកគំថាយើងពីណាគេចូលមកកាយហើយចូលសម្បកកាយពីណាគេសម្បកកាយនឹងទៀតយល់ទេឈ្មោះពីនាមគឺឈ្មោះពីខ្ញុំមួយកាយមួយអាពេលងាប់ទៅដេកស្រុកដំដីកាយយល់ហើយកាយមួយខ្ញុំមួយហើយអត្តភាពតែមួយញែកក្នុងអារម្មណ៍យល់អត់បានដល់ញែកក្នុងអារម្មណ៍យល់អត់បានយកអារម្មណ៍ញែកមិនបានវិញវាន់នោះទៅគិតហេតុផលគិតអីមិនបានតកហើយគិតទៅបើវាស្គួតអញ្ចឹងហើយបើវាញែកតែខ្លួនវាញែកមិនចេញផងហើយទៅគិតអីទៀតបានអត់មានសម្មាសង្កប្បៈទេព្រោះអីវាអត់មានសមាទិដ្ឋិសមាទិដ្ឋិអំពីខ្លួនវានោះថាខ្លួនវាជាស្អីនោះដល់ពេលគិតញែកមិនបានទេបានខ្សែវិញ្ញាណសុទ្ធនោះទៅគិតហេតុផលមិនកើតអត់មានសមាសង្កបៈទេបើអត់មានសមាសង្កបៈទេក៏អត់មានសមាវាចាដែរនិយាយម៉េចនិយាយស្អីនិយាយការពៀតារឿងច្រឡំថាកាយនឹងជាខ្លួនហ្នឹងចូលគណៈបនេះយើងរោស៊ីអត់បានពេលចូលគណៈបនេះការពារយើងអីចឹងចូលគណៈបហ្នឹងធម្មតាតែគណៈបគេគេធំគេការពារគណៈបគេអញ្ចឹងហើយមើលវានិយាយយល់ហើយវានិយាយថាការពារតាអត្តារបស់វាហ្នឹងកុំគិតពីណាគិតតែយើងធ្វើបន់ទៅហើយចូលបើលោកសង្ឃខូចខូចអើយលោកសង្ឃខូចខូចយើងចេះឲ្យវាទៅហើយយើងដឹងថាបានបន់ហើយនិយាយលប់អញ្ចឹងយល់ហើយ
ឃើញមើលវានិយាយលប់ហ៎ថាលប់មិនស្វាងហ៎តែមើលបុតវងមកទៅអញ្ជើញនិយាយពីថៃនឹងមកជីកបុតជីកបាហោះអស់លុយមិនចេះតិចហើយអូគេមានផ្កាមានអីអង្គុយប្រជុំទៅស្អីស្អីមើលទៅលប់តាមើលទៅមើលតាមទ្វារខួរមនុស្សលប់ទៅអញ្ជើញមនុស្សលប់ទៅមកនិយាយហើយមនុស្សលប់សំពះឡើងកើប្រពុតថាបោជាសំពះបកគលដែលមិនគួបោជាចុះនរោដោយគតិពីកើយត្រូវហ៎ពួកភ្នែករបស់វិញ្ញាណគឺភ្នែកខួរគឺទ្វារខួរដល់ពេលភ្នែកខួរនឹងវាល្ងឹតណាស់គិតវាមិនយល់យល់ហ៎ល្ងឹតនឹងបានធ្លាក់នរោដោយគតិពីកើយនោះយល់ហ៎ល្ងឹតភ្នែករបស់វិញ្ញាណគឺខួរទ្វារមនោយល់ហើយគឺខួរទៅសួរបុត្រវងទៅសួរសានសុជាទៅសួរអនិកវ័នទ្វារមនោស្អីគេអត់ស្គាល់ផងហើយរៀនអភិធម្មមិនរៀនអភិធម្មទេបង្រៀនអភិធម្មផងបុត្រវងតាប៉ុនស្អីមែនហ៎ល្ងង10គុណតេទៀលបុគ្គលដែលគួរតេទៀលខមិស្នាតេទៀលបុគ្គលដែលគួរតេទៀលព្រោះផ្នែកគួរអញភ្លឺអញគិតតែឃើញតែខ្សែមិនលប់បុត្រវងលប់អាខ្ជាលប់អនិកវ័នលប់ដោយអនិកវ័នវាថាចិត្តគិតកើតមនុស្សចិត្តគិតកើតមនុស្សមនុស្សគ្មានទេមានតែចិត្តគិតទេបង្កើតមនុស្សឥឡូវយើងសួរវាថាអញ្ចឹងបើយើងគ្រប់ទឹកហើយយើងសួរវាចិត្តហែងគិតទៅកាត់អញឬក៏ចិត្តអញគិតទៅកាត់អញអញគិតកាត់ខ្លួនអញហើយក៏ហែងគិតទៅកាត់អញយល់ទេអានេះក៏វាន់ថាចិត្តគិតទេអ្នកបង្កើតឲ្យចិត្តអណាចិត្តហែងគិតបង្កើតអញបើចិត្តហែងគិតបង្កើតអញមិនចោះចិត្តអ្នកផ្សេងគិតទៅទៅកាត់អញ100មកលៀនទៅយល់ទេបើចិត្តអញហ្នឹងគិតកើតខ្លួនឯងហែងថាកែងថាខ្លួននឹងគ្មានទេហើយអញវាយទៅមាននេះឈឺនេះមិនថាអត់យល់ទេពពុតប្រាប់ថាមនុស្សគឺវិញ្ញាណដឹងតាមពីកន្លែងតាមទ្វារទាំង5មកកន្លែងទ្វារទាំង5ភ្នែកចមោះតាជាអណ្ដាតកាយយល់ហើយដឹងនឹងគឺដឹងឧបាទានដឹងថ្នាក់ឧបាទានគឺថ្នាក់ប៉ះទៅដឹងឧបាទានគឺប៉ះទៅដឹងដឹងថ្នាក់ឧបាទានឬថ្នាក់ពលត្រូវមិនថ្នាក់គិតទេយល់ហើយនឹងដឹងមកទ្វាទៀតគឺទ្វាមโนនោះដឹងថ្នាក់គិតឃើញឬថ្នាក់ទិដ្ឋិយល់ហើយជីវិតជាទុកនឹងគឺថ្នាក់ឧបាទានយល់អត់អះហើយងប់ហ៎ហើយឈឺមិនឧបាទានគេយកក្បတ်កាប់ដៃឲ្យមើលឈឺហ៎ចាស់ទៅជរាទៅឲ្យមើលឃើញមើលឃើញមុខហ្នឹងជរាថាមុខជរាហើយអាងើបឡើងធុតធូមដើមរួចអីមិនរួចហ្នឹងដឹងដែរដឹងដែរស្វាកាយយល់ហ៎ហើយអារូបទ្រុតទ្រមហ្នឹងឯងដឹងទៅស្វាភ្នែកអញ្ចឹងជូរៀនហ្នឹងឯងដឹងទៅស្វាទាំង5តាអញ្ចឹងមិនឧបាទាន
យល់ទេប៉ុន្តែព្រះពុទ្ធប្រាប់ថាជីវិតជាទុក្ខហ្នឹងមិនមែនអានោះទេមិនវិញ្ញាណដឹងតាមទ្វារទាំង5ទេគឺវិញ្ញាណគិតនឹងទ្វារខួរគិតអីគិតពីឧបាទានហ្នឹងយល់ទេឥឡូវដឹងតាមទ្វារទាំង5មិញហៅឧបាទានចុះប៉ិនជាការដឹងរបស់វិញ្ញាណនោះហើយវិញ្ញាណនោះជាហើយណាយល់ទេហើយវិញ្ញាណគិតនឹងទ្វារខួរក៏ហើយណាមកកណាត់ដឹងទ្វារទាំង5ដឹងថ្នាក់ឧបាទានយល់ទេដល់ដឹងមកកណាត់ទៀតដឹងខួរដឹងខួរគឺយល់នេះអាខួរនេះអតថិនេះគិតពីឧបាទានមើលជាទុកអត់យល់អត់ហើយគិតពីឧបាទានមើលហើយដឹងថាជាអីដឹងទ្វាខួរតើអាជីវិតជាទុកនេះអាទុកតាមទ្វាទាំង5នឹងវាដឹងឧបាទានតើហើយអាវិញ្ញាណគិតទ្វាខួរតថេតាអើអាតថេនឹងដឹងពីឧបាទានមើលតើជីវិតជាអីយល់ទេមិនដឹងថ្នាក់ឧបាទាននោះទេដឹងថ្នាក់ឧបាទានជីវិតជាទុកហើយបណ្ដឹងថ្នាក់តថេយល់ទេអាគេថាដឹងដោយបញ្ញានោះគូសុភាពគាត់ថាហ៊ុញដឹងអីដែរប៉ុន្តែប្រពុតថាដឹងដោយបញ្ញាអាហ្នឹងគេហៅដឹងដោយបញ្ញាអើត្រូវហើយដឹងទៅធ្វើខួរមិនបញ្ញាបញ្ញាដឹងពីឧបាទានយល់ទេដល់ពេលអក្សយថាណោះអក្សយថាវិញ្ញាណប្រាធ្វើខួរជីវិតហ្នឹងកើតមកធម្មតាទេឃើញធម្មតាទេមានជីវិតទៀតទុកទេអត់ផងហ្នឹងដល់ពេលយើងវិញ្ញាណគិតនឹងទ្វាខួរវិញ្ញាណគិតអាខ្ជាឧបាទានគិតហ្នឹងវិលខំមានអវិញ្ញាណផាវិញ្ញាណភាសាវិញ្ញាណដឹងភាសានោះជាវេទនាឡើងទៅគិតអានេះបានវិញ្ញាណផ្លូវអារម្មណ៍ត្រូវយល់ហើយដល់អាខ្ជាភាសាវេទនាតណ្ហាឧបាទានហ្នឹងមិនគិតទេយល់ហើយព្រោះក្នុងជីវិតរស់នៅដល់ពេលក្នុងជីវិតរស់នៅគឺថាឧបាទានហើយបានគិតប៉ុន្តែគេតពីក្នុងមកគឺភាសាវេទនាតណ្ហាដាក់ក្បាលសិនហើយបានចុះវិញឧបាទានប៉ុន្តែដល់ពេលក្នុងការរស់នៅបើហែងឧបាទានហើយបានគិតហ្នឹងយល់ហើយហើយបើយើងស្ដាប់ធម៌យល់ហើយស្ដាប់ធម៌យល់ដឹងថាភាសាហ្នឹងគេអ្នកបង្កើតទេអូគេយើងអ្នកបង្កើតទេដល់ពេលអញ្ចឹងស្លើគិតឃើញគិតយល់លែងតប៉ែនឹងភាសាហ្នឹងលែងជាប់ច្បាក់យល់ហើយដល់លែងជាប់ច្បាក់ទៅភាសាហើយវិញ្ញាណដឹងភាសានោះជាវេទនាឡើងទៅគិតផ្លូវអារម្មណ៍ត្រូវដល់ឡើងទៅគិតទៅឃើញថាជីវិតសំតប៉ែអាតោះសំតប៉ែជីវិតជាទុកយល់ទេអញ្ចឹងបានជីវិតជាទុកហ្នឹងមិនមែនដឹងថ្នាក់ឧបាទានទេដឹងថ្នាក់គិតយល់ពីអីគិតយល់ពីឧបាទាននោះយល់ទេថាកាត់ចាស់ហើយមកជាតិទៅមកជាតិតប៉ែមានអង្ការអីផងហ្នឹងយល់ទេតប៉ែបានត្រូវ
តំប៉ែមកពីអីមកពីរបស់មួយដែលមានវិញ្ញាណយល់ហើយមិនអត្តាផងរបស់មួយដែលមានវិញ្ញាណហ្នឹងហើយចុះបើរបស់ហ្នឹងតំប៉ែកើតមកដើម្បីតែខ្លួនឯងតំប៉ែយល់ហើយមកពីគិតឃើញថារបស់មួយដែលមានវិញ្ញាណទេមិនអត្តាទេយល់ហើយរបស់មួយដែលមានវិញ្ញាណដូចស្បែកជើងកាចាស់តប៉ែស្បែកជើងកាចាស់អញស្បែកជើងកាចាស់ហ្នឹងយល់ហើយមកជាទៅស្បែកជើងកាចាស់មកជាទៅស្បែកជើងកាចាស់មានបានកាយផងតប៉ែវិញ្ញាណវាគិតឲ្យកុំយកអត្តាទៅគិតណាអត្តាគឺក្នុងអារម្មណ៍ហ្នឹងជាសត្វក្នុងអារម្មណ៍យល់ក្នុងអារម្មណ៍យល់ត្រូវគិតឲ្យឃើញច្បាស់ថាខ្លួនយើងនឹងគឺជារបស់ដែលមានរបស់មួយដែលមានវិញ្ញាណទេបើរបស់មួយដែលមានវិញ្ញាណទេវាអត់មានការងារធ្វើទេអត់មានអីធ្វើទេមិនចេញចាក់កងទុកទៅយល់ហើយតបែហើយអាចជាថាមិនតបែទេដល់មិនតបែទេកើតកូនមួយទៀតនោះវាថាកើតដល់10ទៀតដល់និយាយធាត់ដែរធាត់វានឹងធាត់ស្អីធម៌វានឹងទាល់តែធម៌ទាល់តែបុគ្គលនោះពលត្រូវអរិយសច្ចៈទី1នោះបានអាចនិយាយឲ្យគេមានអារម្មណ៍ថាពលត្រូវអរិយសច្ចៈទី1ដោយខ្លួនបានដែរយល់ទេអ្នកយល់ធម៌ទាល់តែពលត្រូវអរិយសច្ចៈទី1នឹងគឺវិញ្ញាណគិតនឹងទ្វាខួរអំពីឧបាទាននឹងគិតឃើញថាតបែមានបានកាយយល់ហើយបើថាបានស៊ីស៊ីកដួយម៉ាយវាអីស៊ីមកទៅទាំងកាយតប៉ែជួយម៉ាយយល់ហើយអត់បានដល់វិញ្ញាណផងវិញ្ញាណជាកម្លាំងសុទ្ធស៊ីបានស៊ីទៅទៅពុះចេញវិញអាចតប៉ែជួយម៉ាយហាមិនបានអីឲ្យវិញ្ញាណបានលេបមកអឹកដែរហើយរួមភេទក៏តប៉ែដែរព្រោះវិញ្ញាណដឹងស្រួលនឹងដឹងតាមសបកទេដឹងតាមរយៈសបកសាលាយតនៈយល់ទេបើវិញ្ញាណផ្ទាល់អត់ដឹងទេយល់ទេអញ្ចឹងរឿងទាំងអស់ហ្នឹងគឺអាសបកហ្នឹងអ្នកធ្វើឲ្យសាលាយតនៈហ្នឹងឲ្យវិញ្ញាណដឹងភាសាយល់ទេវិញ្ញាណវាដឹងភាសាផ្ទាល់មិនបានយកភាសាហ្នឹងទៅតកិច្ចនឹងវិញ្ញាណមិនបានទាល់តែមានសាលាចេតនានៅកដាលភ្នាក់ងារកដាលរបស់វាយល់ទេអាភាសានេះទៅបុកនឹងអាសាលាចេតនាហ្នឹងសាលាចេតនាហ្នឹងកំឡុងធៀបដែរយល់ទេភ្នែកកំឡុងធៀបច្មុំកំឡុងធៀបហើយវិញ្ញាណនៅសង្ងំនោះវាចាំដឹងភាសានោះឯណាវិញ្ញាណបានហឹមបើកំឡុងធៀបទាំងអស់ភាសានេះសិតតែកំឡុងធៀបសំឡេងក៏កំឡុងធៀបដែរយល់ហើយវាតែតកិច្ចតែរឿងទ្វាហ្នឹងហើយវិញ្ញាណអត់បានផងយល់ហើយហើយគិតឲ្យដឹងខុសដឹងត្រូវមើលអញថារស់នៅជាមនុស្សឲ្យដឹងខុសដឹងត្រូវហ៎ហើយរស់នៅជាមនុស្សដឹងខុសដឹងត្រូវឲ្យគិតមើលវិញ្ញាណបានអីហើយគិតវិញ្ញាណបានតែបញ្ញានោះអារម្មណ៍យល់នោះយល់ហើយ
ហើយវិញ្ញាណបានតែអារម្មណ៍កក់ក្ដៅនោះយល់ហើយបានតែពីរនោះយល់ហើយហើយហើយរាល់ថ្ងៃបានកក់ក្ដិតរួមភេទទៅមិនកក់ក្ដិតមានកក់ក្ដៅអីក្ដៅកាហាយក្ដៅកាហាយរាល់ថ្ងៃនោះយល់អត់បានទៅវិញ្ញាណប៉ុណ្ណឹងវិញ្ញាណបានអារម្មណ៍យល់គឺបញ្ញានោះតជាតិនោះទៅមុខទៀតនោះវិញ្ញាណបានយល់ហើយវិញ្ញាណវិលទៅមាក់គិតទៅបានអារម្មណ៍យល់នោះស្វាស្ទោអារម្មណ៍យល់នឹងនៅលើខ្សែវិញ្ញាណយល់អានោះឲ្យវិញ្ញាណបានហ៎ហើយទី2វិញ្ញាណបានអារម្មណ៍កក់ក្ដៅគិតពីទឹកចិត្តរបស់គេទៅយល់ហើយគូស្នេហ៍ដោយគ្រួសារសហគមន៍ក៏ដោយកូនក្មួយក៏ដោយមានអារម្មណ៍កក់ក្ដៅយល់ហើយអានោះឲ្យជាការបានរបស់វិញ្ញាណហើយគិតថាបានរបស់មួយដែលមានវិញ្ញាណគិតថាពីការបានហើយគិតមើលគិតពីការឲ្យតគេផងហើយបានគិតថាបចង់កក់ក្ដៅកក់ក្ដៅណាឲ្យហែងបើគ្រប់គ្នាចង់បានតចង់បានតកក់ក្ដៅកក់ក្ដៅយ៉ាងណាឲ្យហើយឲ្យតគេផងគេឲ្យមកហែងវិញយល់អត់អញ្ចឹងហើយបានការងារដែលត្រូវធ្វើរស់នៅត្រូវបានអាពីរហ្នឹងបានអារម្មណ៍គិតយល់គឺបញ្ញានោះហើយបានអារម្មណ៍កក់ក្ដៅហ្នឹងអាសវៈកំឡុងធាតុទឹករុំខ្សែវិញ្ញាណតជាតិទៅទៅតជាតិងាប់បាយសបកមួយទៅទៅចិត្តហ្នឹងទៀតទៅទាំងសនំហ្នឹងចិត្តហ្នឹងនៅក្នុងបេះដូងយល់ហើយវាទៅមកសនំហ្នឹងណាចិត្តល្អចិត្តចិត្តខ្វក់អីទៅទៀតយល់ហើយហើយនឹងការងារដែលខ្លួនត្រូវធ្វើដើម្បីគេវិញបើហែងចាំតែទទួលគ្រប់គ្នាចាំតែបានគ្រប់គ្នាអាណាឲ្យហើយគិតមើលគិតហេតុផលតកមើលណាឲ្យអញ្ចឹងត្រូវឲ្យតែគេវិញផងរបស់មួយដែលមានវិញ្ញាណមិនអត្តាទេយល់ហើយរបស់មួយដែលមានវិញ្ញាណគិតមើលរបស់ឯងបើគ្មានការងារដែលត្រូវធ្វើទេមិនទៅទៅគិតឲ្យត្រូវរស់នៅដោយគិតមិនត្រូវអត់ដឹងថាខ្លួនឯងជាស្អីអត់បានទេណាក្នុងហ្គេមលោកគេនេះអត់បានទេណាកុំចង់រស់ជាអត្តាផងអារម្មណ៍អត្តាផងហើយរស់នៅក្នុងលោកគេបានស្រួលផងអត់បានទេទៅរស់ទៅប្រែទៅរស់ទៅប្រែចឹងវល់វល់ក្នុងវិវត្តសង្សារអត់ឈប់ខ្ញុំស្ដាប់រដ្ឋយោម្សិលមិញគេនិយាយពីរឿងសូវៀតអឺរុស្ស៊ីនិងអ៊ុយក្រែនខ្ញុំលឺអត្តានិយាយខ្ញុំឈឺក្បាលណាស់ទាំងបុតស្វងទាំងអីទៅអីថាឲ្យតអត្តានិយាយខ្ញុំឈឺក្បាលអារុស្ស៊ីហើយនឹងអាឡៃអ៊ុយក្រែនហ្នឹងវាច្បាំងគ្នាដល់ច្បាំងគ្នាទៅគេថាទាំងងាប់ហើយនឹងរបួសទាំងសងខាងណាអស់ជាង1លានអ្នកអស់ជាង1លានអ្នកទៅប្រជាពលរដ្ឋហ្នឹងណាអាខាងសូវៀតហ្នឹងអាខាងរុស្ស៊ីហ្នឹងក៏រត់ចេញពីប្រទេសហ៎ខ្លាចគេចាប់ទាហាននោះវារត់ទៅនៅក្រៅអ៊ុយក្រែនហ្នឹងក៏រត់អស់ប្រមាណ4 10លាននោះ10បាត់អស់ច្រើនច្រើនអញ្ចឹងទៅណាងប់ផងណាក៏ភ្លើងផ្លោងមិនឈប់ផងដល់ពេលអញ្ចឹងវាអត់បានតុយនេះវាខ្សត់រឿងតុយនេះនោះដល់បេខ្សត់អតុយនេះទៅវាខ្សត់មនុស្សកើតដល់ពេលអញ្ចឹង
រដ្ឋាភិបាលនឹងគេដោះស្រាយរឿងវិបត្តិមនុស្សនេះមនុស្សកាត់តិចនេះខ្ញុំថាមើលវាគិតវាថាមនុស្សអាយុពី8ទៅ10ទៅដល់25ឆ្នាំណាធ្វើតាហ៊ានណាអានឹងខ្លាំងងងអាយុវាក្មេងយកដល់ពេលអញ្ចឹងវាខ្វះអាទប់នោះខ្វះកម្លាំងនោះប៉ិនអាយុ20 26 27ទៅក៏វានៅធ្វើធានដែរប៉ិនវាថាខ្លាំងពី18ទៅ25ហ្នឹងយកធ្វើធានវាយខ្លាំងអាទប់ធួចប៉ុន្តែអា18ទៅ25ហ្នឹងក៏ខ្លាំងទុយនេះដែរអាហ្នឹងបើយើងយកទៅដាក់ខាងទប់នឹងអត់បានណាទុយនេះអញថាមើលវាគិតមើលមើលវាដោះស្រាយរដ្ឋាភិបាលកំពុងទៅដោះស្រាយនឹងអញ្ចឹងហើយបខំឲ្យមនុស្សទុយគ្នាពេលធ្វើការពេលធ្វើការគេថាអស់កម្លាំងណាស់វាយគ្នាពេកអីអញ្ចឹងវាអត់មានពេលទុយគ្នាទុយគ្នាក៏អត់យកកូនដែរធុញធុញណារដ្ឋាភិបាលថាធ្វើអញ្ចឹងមិនបានទេអញថាអូយមើលវាដោះស្រាយវិបត្តិហើយវាថាត្រូវទុកលុយមកចំណាយជួយទៅឲ្យស្រីស្រីនឹងសម្រាលកូនឲ្យអីអីទៅនេះទៅបានលុយមើលវាគិតនឹងបញ្ហាធំណាវិបត្តិប្រជាសាសន៍ហែងដឹងមិនត្រូវហែងមើល Tencent ប្រធានាធិបតីរបស់ភូមាតែសែនវាលើកអាតំណែងនោះដាក់ឲ្យអាមីនអមលៀងទៅដាក់ឲ្យចែកអានេះនោះនេះនោះហើយទៅបាត់តែសែនទៅបាត់ឲ្យហាញមិនមានអារម្មណ៍ថាស្រួលទេអារម្មណ៍ដឹងត្រូវអាតែសែនរត់យកប្រាស់យកបាត់ហើយដល់ពេលឥឡូវនៅអាមីនអមលៀងនោះអូបានតំណែងមកអូណាស់ឥឡូវគេវាយចិត្តងាប់ហើយយល់ទេហែងក៏មើលមិនឃើញហែងក៏គិតមិនឃើញថាអានឹងពិបាកយល់ទេអារម្មណ៍ដល់ខោយល់ទេមកពីមានអារម្មណ៍ជាសត្វហ្គេមនេះហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ទេហ្គេមគិតហេតុផលរបស់វិញ្ញាណហើយមានអារម្មណ៍ដល់ត្រូវទៀតអារម្មណ៍ដល់ត្រូវយល់ទេប៉ុន្តែហែងកុំភ្លេចណាពេលវិញ្ញាណកំពុងតែគិតហ្នឹងណាអត់មិនវិញ្ញាណបានគិតទេដោយហែងទៅផ្ទះគេអញ្ចឹងហែងកំពុងនិយាយមួយម្ចាស់ផ្ទះហ្នឹងហែងកំពុងគិតគូររឿងអីហែងកូនហែង10នាក់ម៉ែទៅផ្ទះអានោះម៉ែនោះវាកេះរហូតបានឯងគិតយល់អត់វាអត់គិតបានគិតវាមិនបានកូនវាកេះពេកដូចម៉ែវាអូក្រែងចាញ់ទេតណ្ហាវាឧបាទានវាទាញណែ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 អានេះស្រួលនេះនោះស្រួលនោះយល់ហើយវាមិនបានវិញ្ញាណគិតណាហ្គេមនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណប៉ុន្តែវិញ្ញាណមិនបានគិតណាបើឧបាទានវាទាញរហូតហ៎យល់ហើយអាតណ្ហានោះយល់ហើយអញ្ចឹងរកអារម្មណ៍ដឹងត្រូវឃើញទុកសោះទៅមានអារម្មណ៍ថាសុខឲ្យតាណាមវិញអញ្ចឹងនៅរួចាញ់ហ្គេមមិនវិញ្ញាណគិតផងអញ្ចឹងទុកខាងអនត្តាមិនអនត្តាអនត្តាគឺវិញ្ញាណណា
មិនអនត្តាណាមិនវិញ្ញាណបានគិតណាតណ្ហាបានគិតហើយតណ្ហាជាងកូនទៀតណាកូនតកេះម៉ែម៉ែវានៅមានអារម្មណ៍មួយយល់ហើយកូនវាផ្សេងយល់ហើយកូនវាកេះម៉ែម៉ែនៅមានអារម្មណ៍ត្រូវហេធុយកុំកេះម៉ែនៅចុងដល់ពេលវិញ្ញាណវាដែលវាចូលតណ្ហានោះគិតណាយល់ហើយយើងហៅមកស្ដាប់ធម៌ចាំមកតាតណ្ហានឹងវិញ្ញាណនោះតបាញ់គ្នាទៅសាច់មួយហើយយល់ហើយហ្គេមគិតហៅផលរបស់វិញ្ញាណមានបានមានបានគិតដឹងតាមទ្វារទាំង5នោះអាដឹងស្រួលតាមទ្វារទាំង5នោះភាសាណាស្រួលជាទុកអូជាសុកជាសោមនោះទៀងចូលហើយអាទុកទូមនោះរុញចេញដល់ពេលកំពុងអាគិតហ្នឹងបញ្យលអីហ្នឹងហើយមិនបានអាវិញ្ញាណគិតណាយល់វិញ្ញាណខ្លាជាអារម្មណ៍ហើយចូលអារម្មណ៍នោះអារម្មណ៍តណ្ហាគិតគិតអីឃើញងួយតែដេកទាំងស្អីទៅអីទៅចឹងអាយល់វាចាញ់ហ្គេមយល់ហើយហើយអាអ្នកបង្កើតហ្គេមហ្នឹងអញញឹមមិនចាញ់អ្នកដឹងខុសដឹងត្រូវហ្នឹងបានមួយមួយទេតើតាហែងគិតឲ្យបានអរិយសច្ចៈទី1នោះឲ្យបានវិញ្ញាណសុទ្ធយល់ហើយបានវិញ្ញាណវាគិតទៅវាស្មោះត្រង់វិញ្ញាណគិតទៅវាអត់មានតណ្ហាទាញដល់ពេលអញ្ចឹងដឹងជាអារម្មណ៍ត្រូវហើយគិតហេតុផលត្រូវហើយប៉ុន្តែដឹងជាអារម្មណ៍ជីវិតជាទុកទុកហើយប៉ុន្តែអារម្មណ៍មិនទុកទេយល់ហើយដូចអាខ្ជាថាកូនវាពិបាកអញ្ចឹងហើយប៉ុន្តែយើងកាត់កូនទៀតឡប់ហើយគិញឡប់ហើយយល់ឡប់ទាំងអស់មនុស្សសងៃសបោអញ្ចឹងណាហើយកុំភ័យដែលពុទ្ធថាទៅសួរទូទួទៅនរកសឹកអស់ងាយទេអត្តហេអត្តណោនេថាវិញ្ញាណណាគិតវិញ្ញាណនឹងបានយល់ហើយមានណាជួយណាទេគិតឲ្យបានវិញ្ញាណតែគិតសមាតថៈអំពីខ្លួនឯងគិតឲ្យបានវិញ្ញាណតែអ្នកតែគិតសមាតថៈខ្លួនឯងសមាតថៈអំពីខ្លួនឯងគឺដឹងថាខ្លួនឯងជាវិញ្ញាណអរិយសច្ចៈទី1កណ្ដាលខ្លាំងគឺវិញ្ញាណនឹងកណ្ដាលសុទ្ធយល់ទេគិតឃើញថារបស់មួយដែលមានវិញ្ញាណគិតឃើញថាលោកីយ៍តទេគិតឃើញថាខ្លួនឯងតទេការដឹងថ្នាក់ពណ៌ត្រូវនេះជាការយល់សពរបស់វិញ្ញាណទេតាមពិតឆ្លងអត់រួចពីកងទុកទី3ទៅកងទុកទី4ហ្នឹងឆ្លងអត់រួចអាកងទុកទី3កំឡាំងកម្មទៅកងទុកទី4ធាតឆ្លងមិនរួចអញ្ចឹងវិញ្ញាណវាយល់សពទេដល់ពេលយល់សពទេនឿយណាយហ្មងតទេជារបស់មួយដែលមានវិញ្ញាណឯងគិតមើលចោះបើគេមិនស្ដាយហែងផងតើហែងស្ដាយខ្លួនឯងទេស្បែកជើងកាចាស់មួយបើគេមិនស្ដាយហែងផងហ្នឹងស្បែកជើងម្ចាស់ហែងអត់ស្ដាយហែងផងហ្នឹងហែងស្ដាយខ្លួនឯងហែងគិតមើលអញរាល់ថ្ងៃបើគុំតាហែងត្រូវការអញទៅបាត់ហ្នឹងបើគេមិនស្ដាយអញផងអញស្ដាយខ្លួនឯងយល់ទេប៉ិនមកពីគេស្ដាយអញតើគាត់អត់ឆ្កែនេះវាដេកឆ្កែអញនេះអត់តែរហ័នទេវាថាមិនបាច់តែរហ័នទេអោជួបតា
វាប៉ុន្តាទៀតឯមើលអញគិតឃើញទៅនឹងដែរអញនិយាយលេងជាមួយហៃថាលីខ្វាន់យូគាត់និយាយថាទោះបីដាក់គាត់ចូលមកឈូសក៏ដោយបើគាត់គិតឃើញថាគេធ្វើមិនកើតទេគាត់ងើបពីមកឈូសមកធ្វើវិញលីខ្វាន់យូគាត់ថាអញ្ចឹងតែអញប្រាប់ថាកុំលើកអញដាក់មកឈូសអញដឹងតែហែងធ្វើមិនកើតទេអត់ពីអញទៅធ្វើវាមិនកើតកុំលើកអញដាក់មកឈូសអញ្ចឹងមិនអញទៅរហ័នហ្នឹងយល់ទេបើគេមិនស្ដាយអញក៏មិនស្ដាយខ្លួនអញដែរហ៊ីយើងកាត់កូនមកឃើញលោចាស់ទៅគ្មានណានចាំអញមិនគ្មានណានចាំអញងាប់លើហ្នឹងគេមិនស្ដាយអញផងយល់ទេរបស់មួយដែលមានវិញ្ញាណអញគ្មានស្ដាយតិចទេប៉ុន្តែគ្រាន់តែវាដឹងតាមទ្វាដឹងឧបទានតាដឹងឈឺដឹងស្រួលដឹងអីអញ្ចឹងតាប៉ុន្តែអញគិតយល់ទៅរបស់មួយដែលមានវិញ្ញាណតាដល់ពេលហែងចេញចាក់ទៅអរហន្តទៅបានហែងគឺសោចដូចគ្រីវអញ្ចឹងណាគ្រីវពីដំបងដែរហែងចង់គ្រីវទេខ្លាចវាលែងស្រួលដល់ពេលគ្រីវទៅមិនដឹងស្រួលអញ្ចឹងគ្រីវយូរហើយវាឈប់រទៅអរហន្តទៅផុតទៅលោកអលៃណដ្ឋសន្តិបរាំងសុខខាងអស់លីងអត់មានឃើញខ្លួនផងឧបាទានក៏អត់មានកັບដាច់ដៃក៏ឈឺយល់ទេដល់ពេលអញ្ចឹងទៅរហន្តទៅប្រូចប៉ុន្តែទៅប្របាក់ទៅអាមុនហ្នឹងវាមិនហ៊ានទៅដូចក្រុញធ្លាក់ឈូសអញ្ចឹងហាមានទៅទៅវឹងទៅផុតទៅស្រួលយល់ទេហើយគិតឲ្យឃើញទៅនោះបើថាគ្មានការងារជាប្រយោជន៍អីធ្វើទេឲ្យមានអារម្មណ៍ថាមិនដឹងនៅធ្វើអីទេយល់ទេអានោះនៅសម្រាប់ដោស្រីដោផងអញចិត្តក្រោយទៀតមិនបានកើតមកមានស្រីមានផងចង់អូសបាយណាស់ភ្លើងពណ៌ភ្លើងអីចឹងទៀតវាជាប់អារម្មណ៍ដឹងខុសច្រឡំថាខ្លួនឯងជាសត្វតាមពិតខ្លួនឯងជារបស់មួយដែលមានវិញ្ញាណតើបើជារបស់មួយដែលមានវិញ្ញាណត្រូវដឹងជាអារម្មណ៍ឲ្យត្រូវដឹងជាអារម្មណ៍ណាដឹងជាអារម្មណ៍ឲ្យត្រូវរបស់មួយដែលមានវិញ្ញាណដឹងជាអារម្មណ៍ថាម៉េចដឹងជាអារម្មណ៍ថារបស់នឹងបើគ្មានប្រយោជន៍សម្រាប់គេទេគ្មានប្រយោជន៍សម្រាប់ឲ្យគេប្រើទេនៅទៅអីទេហើយបើសិនណាជាគេប្រើទៀតបើចង់តែមកប្រើអញទាំងពួកអតនហាតនពួកអីហ្នឹងដូចគេថាខំវាសាឯងដឹកនាំប្រទេសស្រួលបួលអាណត្តិក្រោយខ្ញុំបោះឲ្យទៀតនិយាយពីក្នុងអារម្មណ៍យល់របស់អញឃើញតែវាលៀងអាទឹកស្អីវាធឺគ្នាក្នុងចាក់ក្រុមផ្ទះចាក់អីហើយអញរដ្ឋាភិបាលនឹងគិតទៅពីយកសលៃអនាម័យយកចានស្នោយកអីពវិកវត្តចោលចឹងតែវាណាធ្វើល្អចឹងណាក្រោយបោះណោឲ្យទៀតក្តៅណាអញទៅទាត់កពុបនោមអស់ឥឡូវយល់ទេអញមិនចង់បានអីប្រយោជន៍អីនោះអញជារបស់មួយដែលមានវិញ្ញាណអញអត់មានចង់បានកិត្តិយសទេយល់ទេអញចង់ដឹកនាំកូនឲ្យស្រួលតើអញមិនចង់បរាហែងព្រោះចង់អញចង់បានអំណាចណាយល់ទេរាល់ថ្ងៃហ្នឹងគឺអញមានអារម្មណ៍ថាបើគេមិនស្ដាយអញទេអញក៏មិនស្ដាយខ្លួនឯងដែរអញទៅហើយប៉ិនអញគិតដឹងថាគេត្រូវការអញអញងាប់វាមិនកើតយល់ទេអាត្រង់ហ្នឹងហើយដែលពូនិយាយថារស់នៅជាមនុស្សរស់នៅជារបស់មួយដែលមានវិញ្ញាណតើមានអារម្មណ៍ដឹងត្រូវយល់ទេដឹងខុសដឹងត្រូវយល់ទេតោះប៉ុណ្ណឹងបានហើយ